សូមបងប្អូនចុច Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃ។បាទសូមគោរពនឹងជម្រាបសួរដល់ពុកម៉ែបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ Channel ព័ត៌មានតារាគណៈពេលនេះខ្ញុំបាទសូមនាំអារម្មណ៍ពុកម៉ែបងប្អូនមកតាមដាននូវព័ត៌មានមួយចំនួនដែលព័ត៌មានទី1នេះក្រោមចំណងជើងថា3សប្ដាហ៍ក្រោយពេលទម្លាយថាខ្លួនជាដំណក់ឈាមលោកតាស៊ីនស៊ីសមុទ្រនៅពេលនេះលោកបឺតសម្រាប់ទទួលបានកាដូផ្ទះតម្លៃ74,000 ដុល្លារក្រោយមានការទម្លាយប្រាប់សាធារណជនថាខ្លួនជាដំណក់ឈាមអត្តរាជស៊ីនស៊ីសមុទ្រលោកបឺតសម្រាប់ក៏បានរងនឹងការរិះគន់អស់មួយប្រៅពីអ្នកលេងបណ្ដាញសង្គម Facebook មួយចំនួនប៉ុន្តែក៏នៅតែមានមហាជនមួយចំនួនទៀតនិងតារាសិល្បៈមួយចំនួនយល់ថាលោកពិតជាមានភាគរយច្រើនណាស់ដែលស្តៀងទៅនឹងអត្តរាជសម្លេងមាសលោកតាស៊ីនស៊ីសមុទ្រយ៉ាងណាមិញទោះបីជាមានអ្នកមិនជឿមួយចំនួនតូចមែនក៏ប៉ុន្តែក៏មានទំនោរនៃការជឿថាលោកពិតជាទេយ្យពិតប្រាកដមែននោះគឺមានមួយចំនួនធំជាងតើជីវិតឯកជននិងជីវិតសិល្បៈរបស់លោកបឺតសម្រាប់បានផ្លាស់ប្ដូររកភាពភ្លឺស្វាងបែបណាខ្លះរហូតឆ្លងផុតដំណាក់កាលភ្ជុះភ្លៀងក៏ដូចជាឆ្លងផុតជីវិតតស៊ូរស់នៅជាមួយនឹងភាពក្រីក្រលំបាកវេទនាពេលនេះគេឃើញថាអតីតកីឡាករប្រដាល់លោកបឺតសម្រាប់ហាក់មានយីអុនឡើងខ្លាំងរឿងអាជីពថ្មីជាអ្នកចម្រៀងពេញមុខពេញមាត់និងថ្មីថ្មីនេះលោកទើបតែទទួលបានកាដូឧបត្ថម្ភជាផ្ទះមួយកន្លែងប្រភេទវិឡាផ្លោះពីខាងក្រុមហ៊ុនបរិយមួយដែលមានតម្លៃរហូតទៅដល់74,000 ដុល្លារដោយមើលឃើញថាលោកបឺតសម្រាប់ហាក់មានអ្នកសិល្បៈមួយចំនួនចង់ជួយជ្រោមជ្រែងលោកឲ្យដោះពន្លកថ្មីក្នុងអាជីពជាអ្នកចម្រៀងពេញលេញស្រាប់តែនៅថ្ងៃទី3ខែកក្កដាកន្លងទៅនេះលោកបឺតសម្រាប់មានសំណាងបំផុតត្រូវថ្នាក់ដឹកនាំកំពូលនៃប្រទេសកម្ពុជាគឺសម្ដេចតេជោហ៊ុនសែនអនុញ្ញាតឲ្យលោកក្លាយទៅជាអ្នកចម្រៀងគ្រប់កម្មវិធីដែលសម្ដេចអញ្ជើញចុះទៅដល់ពលគឺជាអ្នកចម្រៀងអមវេទិការបស់សម្ដេចដែលឱកាសបែបនេះកម្រឃើញមានសិល្បករថ្មីថ្មីណាទទួលបានណាបន្តជំហានថ្មីនៅលើវិថីសិល្បៈលោកបឺតសម្រាប់អះអាងថាខ្លួនត្រូវបានអ្នកស្រឡាញ់គ្រប់ត្រអញ្ជើញឲ្យទៅច្រៀងតាមកម្មវិធីមួយចំនួននិងជាពិសេសគឺមានលោកអឹមជីវ៉ាដែលជាបុគ្គលល្បីនៅក្នុងចង្កោមសិល្បៈស្រាប់តែជាអ្នកជំរុញលោកនៅពីក្រោយបន្ថែមទៀតមួយទៀតសមិទ្ធផលថ្មីថ្មីរបស់លោកបឺតសម្រាប់ក៏កំពុងតែលេចចេញជារូបរាងបណ្ដាបណ្ដាហើយគណៈពេលដែលមានការប្រគល់បទចម្រៀងនៅសាលជាស្នាដៃកវីនិពន្ធគង់ប៊ុនឈឿនឲ្យមកលោកច្រៀងជាស្នាដៃថ្មីផងដែរលោកបឺតសម្រាប់បាននិយាយថាភរិយាកវីនិពន្ធលោកគង់ប៊ុនឈឿនមើលឃើញអំពីអបនិស័យរបស់លោកដែលមានដងដូចជាពុកទើបគាត់ព្រមប្រគល់បទចម្រៀងមួយចំនួនដែលបាននិពន្ធរួចឲ្យទៅលោកច្រៀងភរិយាកវីនិពន្ធគង់ប៊ុនឈឿនចង់ឲ្យលោកបឺតសម្រាប់ថែរក្សាមរតកសម្លេងមួយនេះស្នងពីឪពុកទើបប្រាប់ឲ្យលោកបឺតសម្រាប់ប្រឹងវឹកហាត់ដុសខាត់សមត្ថភាពច្រៀងបន្ថែមទៀតដើម្បីឲ្យកាន់តែច្បាស់ទាំងសម្លេងនិងអក្ខរាវិរុទ្ធភាសាខ្មែរងាកមកជីវិតឯកជនវិញថ្មីថ្មីនេះបន្ទាប់ពីមានមុខជាតារាចម្រៀងដែលទទួលបានក្តីអាណិតអាសូរពីមហាជនហើយនោះលោកបឺតសម្រាប់ក៏ត្រូវបានប្រកាសឲ្យដឹងថា
លោកបានទទួលផ្ទះប្រភេទវិឡាផ្លោះដែលមានតម្លៃជិត $40,000ពីខាងបូរី HM Lucky Home ដែលមានប្រវែង 5.70 ម៉ែត្រគុណទៅនឹង15ម៉ែត្រមានទីតាំងនៅភូមិត្រពាំងជ្រៅឃុំសំរោងលើស្រុកអង្គស្នួលខេត្តកណ្ដាលក្នុងការប្រគល់ផ្ទះថ្មីនេះក្រុមហ៊ុនក៏បានជូននៅការតុបតែងផ្ទះដោយផ្ដល់សម្ភារៈក្នុងផ្ទះមួយចំនួនដូចជាគ្រែគេងពុកដំឡើងម៉ាស៊ីនត្រជាក់ជូនគ្រប់បន្ទប់ហើយលើសពីនោះខាងក្រុមហ៊ុនក៏បានបន្ថែមនៅការរៀបចំពិធីឡើងគេហដ្ឋានជូនលោកបឺតសម្រាប់ថែមទៀតដើម្បីឲ្យមករស់នៅដោយស្រួលតាមការឲ្យដឹងពីភ្នាក់ងាររបស់ក្រុមហ៊ុនផ្ទះលោកបឺតសម្រាប់បានសាងសង់រួចរាល់ 100% ហើយរងចាំតែចូលទៅរស់នៅតែប៉ុណ្ណោះហើយដំណឹងមួយនេះបានធ្វើឲ្យមហាជនជាច្រើនអ្នកចូលរួមអបអរសាទររំភើបជំនួសលោកបឺតសម្រាប់តែម្ដងសូមជម្រាបថាសប្តាហ៍ថ្ងៃលោកបឺតសម្រាប់កំពុងរស់នៅផ្ទះជួលមួយកន្លែងនៅក្បែរភ្នំពេញហើយនៅពេលទទួលបានការប្រគល់វិឡាផ្លោះនេះហើយលោកមានគម្រោងនាំកូនប្រុសទាំងពីរនាក់និងអ៊ំស្រីម្នាក់ដែលមើលថែកូនកូនរបស់លោកមករស់នៅជុំគ្នានិងបន្តស្ដារជីវភាពបន្ថែមទៀតនៅក្នុងពិភពសិល្បៈបើគួររំលឹកផងថាលោកបឺតសម្រាប់បានបញ្ចប់អាជីពជាកីឡាករប្រដាល់យូរឆ្នាំមកហើយហើយរូបលោកក៏មានឱកាសបង្ហាញសមត្ថភាពឡើងវិញនៅក្នុងកម្មវិធីចម្រៀងគ្រួសារខ្មែរដែលរៀបចំឡើងដោយលោកអុកណារិនហើយនៅពេលនេះក្រោយពេលបង្ហាញថាខ្លួនគឺជាកូនប្រុសអត់ខាន់ស្លារបស់លោកឪពុកស៊ីនស៊ីសមុទ្រពេលនេះគេឈ្មោះរបស់លោកចាប់ផ្ដើមល្បីសុះសាយទទួលបានការច្រៀងខនសឺតតាមប៉ុស្តិ៍ទូរទស្សន៍មួយចំនួននិងកម្មវិធីជប់លៀងមួយចំនួនធំពីអ្នកគាំទ្ររបស់លោកហើយចុងក្រោយនេះគេឃើញថាសូម្បីតែបូរីមួយកន្លែងក៏ជូនផ្ទះទៅកាន់រូបលោកជាវិឡាផ្លោះតម្លៃជិត $40,000ផងដែរបាទដូច្នេះសម្រាប់ព័ត៌មានទី1ខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះនឹងនាំអារម្មណ៍បងប្អូនទៅកាន់ព័ត៌មានបន្តបាទសូមបន្តមកកាន់ព័ត៌មានទី2ក្រុមអត្ថបទដែលមានចំណងជើងថាផ្ទុះនឹងការចាប់អារម្មណ៍លោកលឹមតិចម៉េង cover បទចម្រៀងមួយឆៅរបស់ថុលសុភិតិពីរោះមួយបែបម្នាក់បាទនិយាយអំពី idol តូចលោកលឹមតិចម៉េងនិងកំឡោះពេញនិយមថុលសុភិតិបន្ទាប់ពីខ្លាយទៅជាតារាចម្រៀងពលកថ្មីដ៏មានសន្ទុះនឹងការគ្រប់គ្រងនៅក្នុងវិស័យចម្រៀងបេក្ខភាព Cambodian Idol ទាំងពីររូបនេះក៏កំពុងតែប្រមូលបានប្រជាប្រិយភាពថែមទៀតពីការចេញច្រៀងបទចម្រៀងនិងថត MV ផ្ទាល់ខ្លួនជាបន្តបន្ទាប់នៅក្នុងផលិតកម្មរស្មីហងមាសជាក់ស្ដែងបទចម្រៀងមានចំណងជើងថាមួយឆៅរបស់ថុលសុភិតិកំពុងទទួលបានការគ្រប់គ្រងយ៉ាងខ្លាំងពីមហាជនអ្នកគ្រប់គ្រងដែលធ្វើឲ្យបទចម្រៀងមួយបទនេះទទួលបានការចូលទស្សនារហូតទៅដល់ជាង15លានដងនៅត្រឹមរយៈពេល2ខែតែប៉ុណ្ណោះជាមួយគ្នានេះអ្នកគាំទ្រធ្លាប់តែស្ដាប់ម្ចាស់ដើមច្រៀងគឺលោកថុលសុភិតិដែលឡាយកាលពីថ្ងៃទី5ខែកក្កដាឆ្នាំ2023កន្លងទៅយោងទៅតាមគណនី Facebook របស់លោកលឹមតិចម៉េងបានបង្ហោះវីដេអូដែលខ្លួនបានច្រៀង Cover បទចម្រៀងមួយឆៅដែលធ្វើឲ្យអ្នកគាំទ្រកំឡោះសង្ហាទាំងពីរចូលទៅបញ្ចេញមតិសរសើរអំពីទឹកដមសំនៀងរបស់លោកស្រែកច្រៀងបទចម្រៀងដ៏តឹងព្រមទាំងត្រូវការភាពបត់បែនជាច្រើនរបស់បទចម្រៀងមួយបទនេះសូមបញ្ជាក់ផងថាលឹមតិចម៉េងនិងលោកថុលសុភិតិគឺជាមិត្តភក្តិជាមួយគ្នា
មុនពេលពួកគេក្លាយជាតារាចម្រៀងហងមាសមុននឹងអ្នកទាំងពីរដឹកដៃគ្នាមកប្រឡងនៅក្នុងកម្មវិធី Cambodian Idol ទៀតផងហើយបន្ទាប់ពីម្នាក់បានពាននិងម្នាក់ទៀតមិនទទួលបានពានតែប្រជាប្រិយភាពរបស់អ្នកទាំងពីរនៅតែខ្លាំងដូចគ្នាហើយបន្តរាប់អានគ្នាជាធម្មតាបាទខ្ញុំបាននឹងធ្វើការភ្ជាប់លីងវីដេអូត្រង់កន្លែង description ដើម្បីបងប្អូនទាំងអស់គ្នាបានសំដាប់នឹងការ cover បទចម្រៀងមួយឆៅពីសំណាក់លោកលឹមតិចមេងដែលច្រៀងដោយលោកថុលសុភិតិបាទដូច្នេះសម្រាប់ព័ត៌មានទី2ខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមអរគុណរាល់ការតាមដាននិងការចុច Subscribe និងចុងក្រោយជូនពរពុកម៉ែបងប្អូនជួបតែសុខសុវត្ថិភាពគ្រប់ពេលវេលានិងទីកន្លែង។